គ្រក់នំគ្រក់ វាអត់ឆ្អិនក្តារ នំគ្រក់ជ្លក់ទឹកបាហុក ដាក់ទៅ10ទៅឲ្យមានហូបផង ត្រីនំ3នាក់3មកប្រមាណប្រមាណនេះមកគេបង្កើតនំគ្នាទៅណា សតម៉ោយទៅនំគ្រក់អូ មើលទៅគាត់ប្រាប់ហូបឃើញអត់ បោះហូបដល់មិនបាច់ដាំបាយទេបាច់ដាំបាយមែនណាមកនេះទិញនេះងឹតឡើងដល់ចកបងឯងយកអីវ៉ាន់ទៅលក់អីក៏ទៅទិញអីវ៉ាន់យកមកលក់ផ្ទះ ព្រឹកឡើងលក់បោះឯងមកវិញដាក់បោះគេ អូយកមកលក់ផ្ទះវិញអើយមានឲ្យខាតទេមានឲ្យខាតទេទៅយករបស់យើងទៅចាហើយមកវិញយករបស់គេមកលក់ទៀតលុយទៀតចាំមកថាទៅក៏លុយមកវិញក៏លុយ តែខ្ញុំវាយនំ គេអត់មានកូនចា នេះចែកនេះយក5បានហើយចែកទៅ បងបងទៅបង ចាចាបងចា ភ្លើងដាក់បឋមទេ អូនមើលថែមអស់មើល ភ្លើងដាក់ឆេះវឹបវឹបទៅមើលវាមិនចង់និយាយថាឆ្នាំងនិយាយអត់នេះទេ ក្រាស់មិនក្រាស់ទេគាត់ អត់ល្អទេ អត់ងាយ វាឆ្អិនតាខាងខាងទៀតលើណាក្តាល អៅទេ នេះពុះលុយនេះក្រុញក្រុញ ដាក់អូថែមអូន ឃើញទេ ចោលមកចោលវងទៅ ដាក់គេឲ្យទៅទៅក្តៅទៅវាក្រាស់វិញណាមកយូរ នេះឆ្នាំងដៃទៅពីមុនឆ្នាំងដីតើ គឺមុនធ្វើខាងដី ពីមុនឆ្នាំងដីហើយតែគាត់រៀនកាហ្វេរៀនធំជាងនេះហើយដល់ពេលគេដាក់ពីមកក្នុងប៉ុណ្ណេះ ឥឡូវលែងឆ្នាំងដីហើយដៃបងហ្នឹង ហើយមកគេដៃថាឆ្នាំងដីល្អមកទៅផាន់នេះ ខាងមិនគុំម៉ែ ប្រើរាប់ឆ្នាំ ប្រើតកូនតចៅ វាឆ្នាំងអត់ដឹងមកដាក់ត្រីទេ ឆ្នាំងនឹងមួយមកបងមិនទៅឆ្នាំងម៉ែខ្ញុំ អូ ម៉ែខ្ញុំគាត់ដាក់ អូគាត់ធ្លាប់លក់ អូដល់ហើយគាត់រក្សាទុកចោលគាត់ថាគាត់ទុកគាត់លក់កាទៀវហិបាយដល់ហើយខ្ញុំចង់លក់អានំហ្នឹងគាត់ថាមកទិញទៅកូនឆ្នាំងម៉ែនៅ អាឆ្នាំងម៉ែនៅ លក់អត់ម៉ានថ្ងៃឯងនំហ្នឹង បានបាន3 4ថ្ងៃហ្នឹង អូក៏ទុំលក់ តំលក់អញ្ចឹងមកមកមុនមិនតន់លក់ឯណាអត់ឃើញណា មិនឃើញទេ ម៉ែខ្ញុំធ្លាប់លក់នៅ នៅតែនឹងស្អីក៏មានដែរមុខនោះចង់បន្លែមហូបថ្ងៃបន្តិចពូនឹងមក ដឹងថ្ងៃណាបានគេឈប់ទេវិញស្លា បឋមអីហេបឋម បឋម ធំចិត្តឯតា បានធំអត់អត់ បឋមសំដល់បញ្ញាប់ណែឈប់បុនគេគេថាបឋមជឿបន្លែក៏ធម្មជាតិដែរនេះ នេះស